ដាំក្រូចផាសសិននៅក្នុងផើងការរៀបចំដាំដុះដីមានលាយល្បាយជីកំប៉ុស្តផើងដែលមានទំហំធំល្មមជាទូទៅគួរតែមានទំហំ90 សង់ទីម៉ែត្របួនជ្រុង ក្រប់ផ្លែផាសសិនស្រស់ដែលបានមកពីផ្លែទុំឡចំអារិស័យដើម្បីធ្វើជាត្រើងសម្រាប់ឲ្យផាសសិនតោការដាំដុះយកក្រប់ផ្លែផាសសិនស្រស់តាមចំនួនដែលយើងចង់បណ្ដុះទៅលាងសម្អាតទឹកនិងរក្សាទុកឲ្យស្ងួតក្នុងរយៈពេល3ទៅ4ថ្ងៃមុនពេលយកទៅដាំ ត្រូវលាងសម្អាតវាម្ដងទៀតលាងសម្អាតផើងនិងហាលកម្ដៅថ្ងៃឲ្យស្ងួតដើម្បីសម្លាប់មេរោគចាក់ដីជួបផើងដំណាំហើយយកគ្រាប់ផាសសិនមកដាក់កប់ក្នុងជម្រៅរាក់ហើយរោយដីលុបពីលើវិញបន្ទាប់មកត្រូវស្រោចទឹកឲ្យជោគក្រោយមួយសប្ដាហ៍កូនផាសសិននឹងចេញពន្លកដែលមានសន្លឹកពីរដំបូង អំឡុងពេលដប់ទៅ20ថ្ងៃកូនផាសសិននឹងលូតលាស់រក្សាទុកផើងដំណាំផាសសិននៅក្នុងទីតាំងមួយដែលមានពន្លឺព្រះអាទិត្យគ្រប់គ្រាន់នៅពេលកូនផាសសិនមានកម្ពស់20ទៅ25សង់ទីម៉ែត្រត្រូវយកចំអារិស័យមកដោតធ្វើជាបង្គោលដើម្បីឲ្យកូនផាសសិនអាចលូតលាស់វាតោងបានហាម ឲ្យផាសសិនរៀបតោងឡើងរុក្ខជាតិរស់ព្រោះវាអាចនឹងធ្វើឲ្យរុក្ខជាតិទាំងនោះងាប់បានការថែទាំស្រោចទឹកជាប្រចាំឲ្យបានទៀងទាត់ពីរដងក្នុងមួយថ្ងៃព្រឹកម្ដងនិងល្ងាចម្ដងឧស្សាហ៍សម្អាតស្មៅនៅតាមគល់ដំណាំ បេះស្លឹកចាស់ចាស់និងងាប់ចោលដើម្បីកុំឲ្យមេរោគកាជាតិដោះសុខត្រពេកដាក់ជីបំប៉នលើតាមគល់ដំណាំអាយុកាលរបស់ផាសសិនអាចដល់ពី5ទៅ7ឆ្នាំតាមការថែទាំការប្រមូលផលក្រោយដាំដុះរយៈពេល6ទៅ8ខែឬមួយឆ្នាំផាសសិននឹងផ្ដល់ផល ផ្លែទុំល្អដែលអាចប្រមូលផលបានគឺពណ៌ស្វាយក្រហមឬលឿងទុំហើយសម្បកផ្លែមានរាងជ្រួញបន្តិចការរក្សាទុកពូជត្រូវលាងសម្អាតគ្រាប់ផាសសិនហើយរក្សាទុកឲ្យស្ងួតក្នុងរយៈពេល3ទៅ4ថ្ងៃ ហើយវិកខ្ចប់ទុកក្នុងកំណាត់សម្ពត់ផ្សេងៗយើងអាចរក្សាពូជតាមវិធីនេះបានរយៈពេលរហូតដល់ទៅ6ខែ